ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំមកធ្វើការបើកប្រអប់ថ្មីជាមួយ Asus ROG Zephyrus G16 Series ថ្មីដែលទើបតែមកដល់ប្រជាជនចក្រកម្ពុជា